មកហូបហើយចំណាយពេលវេលាអត់ដល់1នាទីផងណាដាក់តែសាច់មាន់មកសោះហើយទៀតហើយទៀតក៏មិនធ្វើដូចលេងសើចហ៎អើយ តាមហូបលេហ៎មានអីមែន ដោយសារតែខ្ញុំគ្រប់គ្រងពេលវេលាអត់បានល្អចេះពេលអញ្ចឹងខ្ញុំរៀបដាក់ចានអត់ទាន់សោះក៏ខ្ញុំធ្វើហើយសាច់ក៏ហើយម៉េះក៏ហើយដែរប៉ុន្តែបើសិនជាមានពេលវេលា3នាទីទៀតប្រហែលជាខ្ញុំរៀបចំចានទាន់ប៉ុន្តែវាជាកំហុសរបស់ខ្ញុំដែរគ្រប់គ្រងពេលវេលាអត់បានល្អជាចុងភៅម្នាក់ខ្ញុំមានអារម្មណ៍មួយថាខឹងខ្លួនឯងមកដល់វគ្គហ្នឹងអត់គួរណាបដ ாய் គ្រប់គ្រងពេលវេលាអត់បានទាន់ពេលវេលាខ្ញុំគិតថា វគ្គហ្នឹងដែលស្មីបើសិនជាធ្វើមិនបានល្អយ៉ាងហើយណាក៏ខ្ញុំមានសាច់នៅលើចានមានសោះដែរទោះបីខ្ញុំរៀបចានមិនសូវស្អាតតែវគ្គនេះគឺអត់មានអីប្រៀបជាមួយគាត់ហ្មង យើងហាក់គិតថាហ្នឹងជាការលេងសើចមែនប្រកួតហ្នឹងហ៎អត់យល់មកហូបហើយចំណាយពេលវេលាអត់ដល់1នាទីផងណាដាក់តែសាច់មាន់មកសោះហើយទៀតហើយទៀតក៏មិនធ្វើដូចលេងសើចហ៎ពួកខ្ញុំប្រកាសតាំងពី5នាទី3នាទី1នាទី30វិនាទី10វិនាទីចុងក្រោយហើយពួកយើងកម្ពុជាបេក្ខជន10នាក់ចុងក្រោយទៀតហេតុអីចេញលទ្ធផលអញ្ចឹងមើលមើលមានដល់បេះប្រទេសធំអ្នកនរគ្នាហើយជាមួយលៀងហាក់គិតថាការរាប់របស់ពួកខ្ញុំរាប់លេងហ៎អត់ប្រយោជន៍មែនបើគិតថាមកនេះដើម្បីលេងសើចកុំចំណាយពេលវេលាអីទៅផ្ទះវិញបាននេះជាការប្រកួតបើគិតថាកន្លែងនេះលេងសើចកុំចំណាយពេលវេលានេះOK តោះណា តន់ chef ខ្ញុំអត់ចង់ចំណាយពេលវេលារបស់ខ្ញុំថាភាពខ្ជះខ្ជាយពេលវេលារបស់ខ្ញុំជាមួយនរណាម្នាក់ ចាចា បាទណាគិតឡើងវិញណាលៀងហា ចាចា មកដល់វគ្គនេះហើយខ្ញុំមកត្រូវការឲ្យអ្នកនរនេះមកលេងសើចទៀត OK ទៅកន្លែងវិញចា